អនុញ្ញាតគ្រប់នឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្រីស្អាតវៀតណាមដោយសារតែចង់បានភាពតេទៀងនិងចំណាប់អារម្មណ៍នឹងការយកចិត្តទុកដាក់របស់អ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយល្បីៗលើពិភពលោកទើបនាងស្លៀកឈុតបែបនេះនៅក្នុងពេលថ្មីៗនេះបន្ទាប់ពីមានការទន្ទឹងរង់ចាំចំពោះអ្នកគាំទ្រវៀតណាមលោកស្រីង៉ក់ត្រិញដែលជាអ្នកតំណាងចុងក្រោយបង្អស់នៃប្រទេសវៀតណាមដែលបានចូលរួមនៅក្នុងមហោស្រពភាពយន្ត Candice ក្រហមឆ្នាំ2019សម្រាប់ការចូលរួមពិធីកំរាលព្រំក្រហមនេះលោកស្រីង៉ក់ត្រិញបានប្រាប់អ្នកគាំទ្ររបស់ខ្លួនថាខ្ញុំក៏ដឹងពីរបៀបតាក់ទាញចំណាប់អារម្មណ៍នឹងការយកចិត្តទុកដាក់របស់អ្នកសារព័ត៌មាននិងប្រព័ន្ធផ្សព្វផ្សាយផងដែរមួយឈុតនេះគឺត្រូវបានតុបតែងលម្អនិងរចនាម៉ូដដោយផាំបាឡាញ់រូបថតតូនីសាញ់អ្នកស្លៀកពាក់ដូឡុងដែលមួយឈុតនេះគឺសូម្បីតែគ្រឿងក្នុងក៏គ្មានពាក់ផងដែរពិតជាទទួលបានការចាប់អារម្មណ៍ពីសំណាក់មហាជនទូទាំងពិភពលោកមែនក្រោយពីឃើញបែបនេះហើយបានធ្វើឲ្យបណ្ដាអ្នកគាំទ្រក៏ដូចជាមហាជនជាច្រើនឡាយដឹងសៀពេញបណ្ដាញសង្គមហើយក៏ធ្វើឲ្យភ្ញាក់ផ្អើលជុំវិញពិភពលោកផងដែរចាគឺពិតជាគួរឲ្យចាប់អារម្មណ៍មែនទែនតារាម៉ូដែលរបស់ប្រទេសវៀតណាមស្លៀកពាក់នៅឈុតខ្មៅមួយឈុតនេះគឺស្ទើរតែប្រលែងខ្លួនទាំងអស់តែម្ដងគ្មានសល់សូម្បីតែសំលៀកបំពាក់ក្នុងក៏គាត់គ្មានពាក់នោះដែរគឺត្រឹមតែរ៉ូបខ្មៅស្បៃស្ដើងៗនេះតែប៉ុណ្ណោះក្រោយពីឃើញបែបនេះហើយតើបងប្អូនយល់យ៉ាងណាដែរចាតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា